đó nè chẳng ngày nay thôi video clay bị bị bằng hot drone bộ mùi rối Pro Max Pro Max nó vì copy Pro vì mi gimbal nè đó nè cho làm lừa từ lừa anh em mi gimbal chân tiên nhom đang bao chạy thằng ca nè đó nè mới chẳng ở bên nè đó nè tinh tới rồi bây nè đó nè với bộ sân bờ hàng kẻ ta bạn bao tay áo ấy trên nè đó nè đọt mò máu nè đó nè có hạ cái lẹ nên không đi tránh chưa nên không nhé bộ sân nè đó nè ở cái tranh tế nè class prang scat ở khang tới đâu bây giờ mò bị nhội chỗ tay ở châu cấp vậy ở châu cấp ngàm bảo về thế nhưng mà xây miền cái chọn chẳng ở riêng của bạn thế thông vô từ kịp tranh thế thân nè nè chưa nè thế bạn chắc như cái về tranh máu bạn chơi ai đào mò clip bạn lò hay sập drone này đấy cứ ra mò 4.500 mm bộ bị rong chạm máu vì miền 7 pon hay là 4.5 rồi bộ sân chỉ 7 pon mm họ ban tung 7 đáp tới 1 tỷ tại 4.5 rồi để nhóm vô màu này cứ họ ban mà 1 tỷ bị rong chả chân dương cắt 7 tỷ chào cho chân ai họ ban tung 1 tỷ chânสำหรับhàng class tại kia vô máu kia vô 7 mm đấy chân nè tao này khơi miền hàng class kia lộ riêng thu hàng class lộ riêng clay chẳng là năng tam một phe mô tam một phe drone này một phe class nè tao này ru riêng drone đôi kia thế ru riêng drone đôi kia nè tao này ở thu people miền làm ở đăng thà năng miền kim bò này chẳng đồng lại con này dừng chơi tập ansman chẳng á thảo hàng này lộ clay hàng này lộ thảo chẳng drone mối vì miền tam một phe bảo vía bạn chắc tivi nhôm vô cái này cứ nhôm vô tele screen đấy tại sao tại tele min screen về cái bộ sân chỉ có trong thoát cứ có trâu miền memory nâng remote và tại bộ tele screen này ở trong bàn trên này đó này cái này nâng tu sắp đáy sale ô tô cho tu sắp đáy dưới ai post nâng Facebook bàn direct và tại bộ sân này đó này trong vô rút hiệp quality ai tinh memory cái đã nâng drone này bạn chắc là nâng can qualityสำหรับรูปភាពយើងយកមកអាចកាត់តកាត់អីចឹងណាប៉ុន្តែជាធម្មតាយើងលេងអីអ្នកធម្មតាយើងលេងកំសាន្តអីយើងយកតែពីរូបភាពពីទូរស័ព្ទដៃផុសនឹង Facebook បាទអាហ្នឹងគឺកម្រិតវាគឺមកទទួលយកបានហើយបាទអញ្ចឹងបើសិនបើអ្នកនរគ្នាអាចបានមើលវីដេអូនេះអ្នកនរគ្នាទិញទៅឬក៏ធ្លាប់លេង drone នេះអាចតែមើលត្រួសនៅសភៅ guideline ក៏យើងអាចយល់ដឹងពីវាបានដែរបាទអញ្ចឹងនេះសភៅ guideline តាក់ទងនឹង app របស់វានេះLW Pro អានេះសភៅសម្រាប់ការហោះហើរដំបងបាទយើងមើលទៅត្រួសយើងធ្លាប់លេងអត់បញ្ហាទេអ្នកនរគ្នាដូចខ្ញុំធ្លាប់លេងប្រហោះអញ្ចឹងខ្ញុំក្រមើលត្រួសបាទខ្ញុំអាចស្វែងយល់ពីវាបានអញ្ចឹងណាបាទអញ្ចឹងខ្ញុំតម្លើងកាមេរ៉ាបន្តិចអញ្ចឹងអ្នកនរគ្នាអ្វីត្រូវធ្វើទៅដល់សាកថ្មសិនណាដោះចេញពី drone មកសាកនេះខ្សែសាកនេះវាមានខ្សែ USB អ្នកនរគ្នាអាចសាកនឹងឆាំងសាកទូរស័ព្ទដៃរបស់យើងអញ្ចឹងណាបាទអញ្ចឹងអានេះយើងចុចបើកមកបាទចុចបើកមក drone វាចាប់ download អ្នកនរគ្នាចុចបើក tele វាមកបាទអូខេអ្នកនរគ្នាមិញដោយសារភៀវមកខ្ញុំពុះកាមេរ៉ាបន្តិចបាទអញ្ចឹងខ្ញុំ start សាកដើមអញ្ចឹងយើងចុចបើក drone មកបាទអានេះខ្ញុំកាន់ដីអ្នកនរគ្នាបានសាកថ្មហើយបាទ tele របស់វាក៏ត្រូវធ្វើការសាកថ្មដែរអញ្ចឹងយើងបើក tele មកបាទខ្សែ connect កាមេរ៉ាconnect signal និង drone យើងបើកចេះទៅមួយវាច្រាស់គ្នាអញ្ចឹងណាបាទអញ្ចឹងពេលដែលយើងបើកហើយបើសិនបើនៅក្នុងផ្ទះនៅក្នុងអីដូចខ្ញុំនៅក្នុងហាងចាអត់មាន GPS ទេអ្នកនរគ្នាជាធម្មតា GPS អ្នកនរគ្នាមើលគ្រាប់នៅនេះខ្ញុំច្អល់នេះមេដៃចាប់ពី15 16ទៅអ្នកនរគ្នាអាចហោះទៅឆ្ងាយបានហើយបើសិនជាឡើងដល់20កាន់តែល្អបាទកាន់តែ strong បាទអញ្ចឹងខាងលើនេះគឺថ្មdrone ខាងក្រោមថ្មអត់ច្រឡំខាងលើថ្ម remote ខាងក្រោមថ្ម drone ណាបាទអញ្ចឹងអានេះចង្ងាយនេះកម្ពស់អានេះ GPS on ប៉ុន្តែបើសិនយើងហោះអត់មាន GPS នៅក្នុងផ្ទះឧទាហរណ៍ថានៅក្នុងផ្ទះនៅក្នុងហាងអញ្ចឹងអ្នកនរគ្នាអាចហោះបានចាំមើលខ្ញុំបិឆេះខ្ញុំរុញឡើងលើអត់ទៅទេអូខេបាទអត់ទៅទេទៅបើយើងចង់ហោះទៅតែយើងចុចបិទ GPS សិនបាទតែយើងចុចបិទ GPS បាទអូខេអញ្ចឹងខ្ញុំ start យកតែម្ដងអ្នកនរគ្នាអូខេអញ្ចឹងអ្វីអ្នកនរគ្នាត្រូវធ្វើដើម្បីធ្វើការហោះហើរនៅក្នុងផ្ទះបានអ្នកនរគ្នាត្រូវចុចបិទ GPS ឡើយនេះឡើង GPS បាទចុចបិទមកយើងអាចធ្វើការហោះនៅក្នុងហាងបានហើយចាំខ្ញុំនិយាយពី key point មួយអស់ខ្ញុំធ្វើការហោះនៅក្នុងហាងអ្នកនរគ្នាមើលអញ្ចឹងខ្ញុំចុចបើក GPS វិញក៏ប៉ុន្តែខ្ញុំសូមណែនាំបន្តិចអ្នកនរគ្នាបើសិនអ្នកនរគ្នាអត់ធ្លាប់ហោះ drone ពីមុនមកទេហាមដាច់ខាតបិទ GPS
sao này đó này bật chip ấy cứ bị show một đường ca ho tới ai nhom lồng pe nóมีช็อตครั้งปาโดรนtới cứ bậtโดรนแต่ម្ដងបាទអញ្ចឹងខ្ញុំត្រួសអូខេអ្នកនរនេះអញ្ចឹងបតុងនៅនេះបតុងនេះរុញឡើងលើគឺโดรนហោះឡើងលើចាំមើលខ្ញុំរុញខ្ញុំកាន់โดรនយើងរុញបតុងនេះឡើងលើគឺโดรនហោះឡើងលើយើងរុញបតុងនេះចុះក្រោមគឺโดรនចុះក្រោមហើយចកោតឆ្វេងស្ដាំមួយដៃខ្ញុំណាបាទអញ្ចឹងសម្រាប់អានេះโดรนហោះទៅមុខហោះមកក្រោយហោះមកស្ដាំហោះមកឆ្វេងបាទអញ្ចឹងអ្នកនរនេះអាចហោះត្រឹម5ម៉ែត្រ10ម៉ែត្រអីអញ្ចឹងអាចហោះតេះបតុងនេះបានអានេះជាកៅពួក joystick ដែលសំខាន់បំផុតបាទអញ្ចឹងអានេះខ្ញុំប្រាប់មិញហើយបិទបើក GPS អានេះគេហៅថាប្រវល់ត្រីវិស័យ compass calibration ពេលដែលមាន GPS អ្នកនរនេះមុនហោះហើរត្រូវចុចប្រវល់ត្រីវិស័យសិនដើម្បីឲ្យដើរបានល្អអានេះហោះឡើងអូតូហោះចតអូតូបាទអានេះ headless mode មិនប្រើអ្នកនរនេះអានេះបើយើងចុចមួយថតស្លឹកចុចសកលជាប់ថតវីដេអូអានេះបាទអានេះសេរី gimbal ឡើងលើចុះក្រោមអានេះសេរី zoom បានតិចតួចបាទ zoom ពីរូបភាពពី drone ណាបានតិចតួចបាទអូខេអញ្ចឹងខ្ញុំចាប់ដើមចូលប្រសេសបន្ទាប់បាទបន្ទាប់ពីខ្ញុំប្រាប់ joystick ចុយអីហើយយើងចាប់ដើមចូលប្រសេសបន្ទាប់យើងមានទូរស័ព្ទដៃយើងមកទូរស័ព្ទដៃរបស់យើងបើសិនយើងអត់មាន app របស់វាយើងត្រូវ download នៅក្នុង store បាទតែខ្ញុំមានហើយនេះW Pro តែយើងអត់បានចូល app នឹង direct ទេអ្នកនរនេះត្រូវចូល setting ដើម្បី connect Wi-Fi របស់ drone សិនបាទអញ្ចឹងយើងចូលបើកកន្លែង Wi-Fi មកបាទអញ្ចឹងអានេះឈ្មោះ drone ឲ្យ600 MHz នេះយើងចុច connect ទៅពេលយើង connect ពេលជាប់ហើយ Wi-Fi ដាក់សញ្ញាអូទៀនអ្នកនរនេះមិនខ្វល់អូទៀនហ្នឹងមានន័យថាប្រើប្រាស់អ៊ីនធឺណិតអត់បានទេប៉ុន្តែសម្រាប់តែបញ្ជូនរូបភាពទេបាទអញ្ចឹងពេលនេះពេលវា connect ជាប់ហើយយើង allow វាបាទ allow វាបើសិនយើងអត់ allow ទេបាទវាអត់ connect ទេអញ្ចឹងខ្ញុំដាក់ stay connected បាទអញ្ចឹងខ្ញុំចូលនឹង app មកព្រោះខ្ញុំ stay connect ហើយបាទអញ្ចឹងមានន័យថាយើងប្រើភាសាខ្មែរថាយើងនៅតែ connect ជាមួយនឹងហ្នឹងណាបាទអញ្ចឹងអានេះវាមាន calibration មានអីនៅក្នុងទូរស័ព្ទដៃដែរប៉ុន្តែខ្ញុំចូលទៅ start play យកតែម្ដងអ្នកនរនេះឃើញបាទឃើញរូបភាពបញ្ជូនមក zoom បាននឹងទូរស័ព្ទដៃក៏ zoom បានដែរបាទអានេះមុខងារកំសាន្តមួយចំនួនខ្ញុំអត់បាននិយាយទេអ្នកនរនេះធ្វើការហោះហើរហើយទៅកន្លែងឆ្លាស់សាក់ថ្មទំពេញហើយអាចធ្វើការតេស្តបានអានេះដូចជាពេលមាន GPS យើងអាចហោះកលឹងហើយបាននេះអូខេហោះកលឹងហោះ return home កាមេរ៉ារូបភាពដៅទិសដៅហោះហើរមាននៅក្នុងហ្នឹងបាទមុខងារកំសាន្តផ្សេងអញ្ចឹងណាបាទអូខេអ្នកនរនេះអញ្ចឹងការភ្ជាប់ជាមួយនឹងទូរស័ព្ទដៃគឺអូខេហើយជាធម្មតាយើងដាក់នៅកន្លែងនេះទូរស័ព្ទដៃនេះបាទយើងទាញអានេះវាចេញមកដាក់ទូរស័ព្ទដៃនៅកណ្ដាលនេះបាទទាញអានេះចេញមកដាក់ទូរស័ព្ទដៃនេះបាទកាច់ដាក់ឲ្យអ្នកនរនេះមើលបន្តទៅបាទចប់ខ្ញុំទាញវាចេញមកសិនអ្នកនរនេះផ្លេចបើកអានេះបាទដាក់ទៅកាមេរ៉ាវាត្រឡប់ទៅលិនអូខេអ្នកនរនេះបើសិនអ្នកនរនេះអ្នកនរនេះទូរស័ព្ទរៀងធំរៀងពិបាកបន្តិចបាទអានេះទូរស័ព្ទខ្ញុំGalaxy ពួក S នេះដាក់បានអញ្ចឹងបាទអញ្ចឹងពេលយើងដាក់មកយើងត្រូវកាន់ជាប់បាទការជាប់ជាមួយនឹងដៃរបស់យើងអញ្ចឹងណាបាទព្រោះយើងខ្លាចវាជ្រុះដែរព្រោះទូរស័ព្ទយើងធំបាទអូខេអ្នកនរនេះអញ្ចឹងstep បន្ទាប់ពីយើងបាន connect យើងបានអីហើយខ្ញុំឧទាហរណ៍ថាខ្ញុំនៅក្រៅមាន GPS អញ្ចឹងយើងត្រូវប្រវល់ត្រីវិស័យយើងចុចនេះចុចជាប់វាលើទើបនេះរូបភាពនៅ screen នេះក៏វាប្រាប់ដែរឲ្យប្រវល់ត្រីវិស័យបាទអញ្ចឹងជាធម្មតាពីមុនមកខ្ញុំប្រវល់ទៅស្ដាំដៃទេប៉ុន្តែអានេះវាដាក់ឲ្យប្រវល់មកឆ្វេងដៃចូលអត់កើតដាក់មកវាច្រាស់អញ្ចឹងខ្ញុំប្រវល់តាមវាបាទយកវាលើទើបហើយវាឲ្យការកាមេរ៉ាឡើងលើយើងប្រវល់មកតង់ទៀតបាទកាមេរ៉ាឡើងលើក៏បានកាមេរ៉ាចុះក្រោមក៏បានអញ្ចឹងវាលើទឺតវាដានហើយអ្នកនរនេះអាចធ្វើការហើរបានហើយបាទដោយសារកាមេរ៉ារបស់ខ្ញុំទូរស័ព្ទដៃខ្ញុំដាក់ flip អញ្ចឹងនៅពេលដែលវាផ្អៀងវាអីអញ្ចឹងវាក្លាប់ខ្លួនវាទេអាហ្នឹងអត់ប៉ះពាល់នឹងដ្រូនទេណាបាទអូខេអ្នកនរនេះអញ្ចឹងនេះគឺរូបភាពរបស់វាចាំមើលខ្ញុំលើកាមេរ៉ាមើល gimbal ឃើញទេបាទអានេះអាសាពលឺណាបាទបើសិនពលឺយើងល្ងិតតែបើយើងហោះនឹងក្រៅភ្លឺពលឺវាភ្លឺតាមហ្នឹងណាបាទអញ្ចឹងវាបញ្ជូនមកបាន720បញ្ជូនមក
screen របស់យើងណាកម្រិតវាថតរូបបាន18បាទបើវាដាក់ function ពីរោងចក្រមកគេដាក់ full HD 4K បាទបាន 4K ហើយជាធម្មតាយើងអាចប្រយុទ្ធបានត្រឹម 2K បាទពួកនេះពួកសេរីលក្ខណៈយើងតម្រូវការត្រឹមតែចង់បាន drone ហោះនឹងមាន GPS មាន gimbal អាចថតវីដេអូផុសនៅ Facebook អីលេងអញ្ចឹងណាយើងអាចទិញវាបានប៉ុន្តែវាមិន 4K ដូចពួក DJI ដូចពួកសេរីដែលថ្លៃៗទេអាហ្នឹងគេ 4K របស់គេមែនប៉ុន្តែនេះវាដាក់ 4K ខ្ញុំអាចនិយាយបានថាយ៉ាងហោចណាស់ក៏វាបានត្រឹម 2K ដែរយើងអាចប្រើប្រាស់បានមានតែមកថតគុណភាពកាមេរ៉ាថត Facebook ថតអីអញ្ចឹងណារូបភាពវាច្បាស់គួរសមអាចទទួលយកបានទៅតាមហ្នឹងបាទអញ្ចឹងខ្ញុំធ្វើការតេស្តនៅក្នុងហាងអ្នកនរគ្នាមើលបន្តិចខ្ញុំសុំពុះហើយយក drone ទៅដាក់នៅខាងមុខបន្តិចបាទខ្ញុំហោះចេញពីខាងនេះក៏បានដែរអ្នកនរគ្នាសុំសេរីកាមេរ៉ាឡើងលើបន្តិចបាទខ្ញុំហោះចេញពីហ្នឹងមកដែរបាទអូខេអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងសម្រាប់អ្នកដែលធ្លាប់លេងពីមុនមកខ្ញុំអត់ recommend ទេបាទអត់ recommend ឲ្យធ្វើការហោះហើរដែលអត់មាន GPS ទេអញ្ចឹងខ្ញុំសូមធ្វើការបិទ GPS សិនដើម្បីធ្វើការបច្ចេកហោះហើរវាអញ្ចឹងណាបាទអញ្ចឹងខ្ញុំបិទ GPS ហើយអ្នកនរគ្នាមើលនឹង screen នេះបានបាទ GPS off បាទអញ្ចឹងខ្ញុំធ្វើការបច្ចេកហោះហើរបានបាទអ្នកនរគ្នាអញ្ចឹងយើង start ធ្វើការហោះហើរបាទចូលខ្ញុំលប់សិនមិញខ្ញុំភ្លេចបិទ GPS បាទមិញនិយាយថាបិទ GPS ហើយប៉ុន្តែដោយសារយើងຕົក drone ចោលយើងអត់ប្រើប្រាស់វាយូរវាអាហ្នឹងវាចំណុចពិសេសរបស់ drone ហ្នឹងគឺវាអូតូរលត់អញ្ចឹងខ្ញុំទៅបើកមិញវិញមិញទេអញ្ចឹងខ្ញុំចុចបិទ GPS ម្ដងទៀតបាទអញ្ចឹងបិទ GPS ហើយបាទខ្ញុំបន្ទាប drone បន្តិចដើម្បីអ្នកនរគ្នាមើលឃើញ drone អញ្ចឹងបាទអធិស្ឋានផងអ្នកនរគ្នាដោយសារដងកាមេរ៉ាខ្ញុំបញ្ចូលចោលទេអញ្ចឹងវាអត់មានកម្ពស់ខ្ពស់ណាបាក់សារ៉េអញ្ចឹងខ្ញុំគឺធ្វើការបច្ចេកបរោះអ្នកនរគ្នាមើលអញ្ចឹងបាទអញ្ចឹងការហោះហើរចាអ្នកនរគ្នាវារៀងរេតិចណាបាទបើសិនជាអត់មាន GPS បើមិនមាន GPS គឺហោះនឹងស្កល់បាទអញ្ចឹងខ្ញុំសូមធ្វើការចោះទៅបាទចោះក្រោមបណ្ដោយអ្នកនរគ្នាថាតុវាអៀតពេកបាទចុះចោលក្រោមហើយតោះគេមកយក drone ហ្នឹងអូខេអ្នកនរគ្នាអញ្ចឹងdrone នេះសម្រាប់បើសិនបើអ្នកនរគ្នាហោះអត់មាន GPS វារៀងរេតិចរោលំនឹងប៉ុន្តែវាអត់រេខ្លាំងទេអ្នកនរគ្នាដោយសារតែពួកនេះជាមួយខ្ញុំបិទ drone សិនខ្ញុំបង្ហើបបាតក្រោមអ្នកនរគ្នាមើលបាទនេះអ្នកនរគ្នាឃើញ sensor មួយគ្រាប់នៅក្រោមបាទវាមាន sensor ដើរតួនាទីជា optical flow សម្រាប់ជួយទប់លំនឹង drone នៅពេលដែលហោះអត់មាន GPS អញ្ចឹងណាបាទអូខេអ្នកនរគ្នាអញ្ចឹងនេះជាវីដេអូខ្លីសម្រាប់អ្នកនរគ្នាអាចទិញទៅរៀនយកទៅហោះហើរដំបូងបានបាទអញ្ចឹងបើសិនអ្នកនរគ្នាមើលហើយអ្នកនរគ្នាមានចងល់អីបន្ថែមអ្នកនរគ្នាអាច comment សួរបានណាបាទប៉ុន្តែកុំ comment នៅ YouTube បើសិនខ្ញុំអត់ទៅបាន online ទេខ្ញុំអត់បានតបទេអាច comment សួរនៅក្នុង Facebook page របស់ខ្ញុំ Pocket Drone សៀមរាបឬក៏ Telegram 093 326បាទអូខេអរគុណបាយបាយ